ແຕ່គ្នាដឹងចូលឆ្នាំថ្មីនេះមានទំនៀមថាម្ទេសនឹងមានតម្លៃថ្លៃអាចស្ត្រីមេម៉ាយនឹងមានលៀបធំអាយ៉ាបងប្អូនបាទចឹងបាទចឹងបាទយ៉ាបងប្អូនបាទបាទពិធីបន់ចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរឆ្នាំខាលចស្វាស័កពុទ្ធសករាជ 2016 បាវតបថាបាទទំនៀមថ្ងៃបាវតបត្រូវនឹងថ្ងៃបាសុកទំនៀមថាឆ្នាំនេះមតិនឹងមានតម្លៃបាសត្វសត្វថ្មាតក្អែកស្លាប់ដោយសារជំងឺអាសន្នរោគសត្វប្រៃទាំងឡាយនឹងវិនាសអន្តរាយបាទទៅដោយប្រការផ្សេងផ្សេងតែអាចស្ត្រីមេម៉ាយនឹងមានលៀមដល់ឡាយនៅវេលាម៉ោង បាទចូលឆ្នាំនៃវេលាម៉ោង16ព្រឹកនេះគឺប្រនាងទេបាទប្រនាងទេវៈវិធីដាលឆោនៅលើបាទសត្វពាហនៈបាទតំនេថាបាទបរិជនទាំងឡាយនឹងមានសេចក្តីវិបត្តិបាទប្រែក្រឡាប់បាទប្រែក្រឡាប់ទៅជាប្រការដតៃផ្សេងផ្សេងគ្នាបាទជាអណេកបាទខណៈខណ្ណងចាក់បាទខណ្ណាំងបាទខណ្ណាំងទាំងឡាយ នឹងបាក្តាក្រហាយចិត្តអនេកកបកាបាគូឲ្យដឹងផងដែរថាបាទទេវតាទេបាធីតាដែលនឹងជាងមកក្រងមកក្រងអុបជាស្រ័យគឺក្រងចម្ពោះទ្វីបមនុស្សលោកឆ្នាំនេះជាបត្រីទី5នៃកបិលមហាព្រហ្មព្រះនាងកេរេណៃទេវីគង់នៅចតុបាចតុមាហារាជនីបាទរាជការបាទទ្រង់អំពួរបពបៃតង បាទលំអនៃព្រះកានៃបាទដោយសិទ្ធិការមនីបាទអភវតនៈកែវមរកតបាទភក្សាហាត្រង់សោយសណ្តែកល្ងព្រះហោះស្នាមត្រង់កងវេព្រះហោះឆ្វេងត្រង់កំភ្លឹងបាទត្រង់គង់ឈរលើបាទព្រះនេត្រទៅលើខ្នងដំរីជលសាជាយានព្រះហនៈផងដែរ បាទជានិច្ចរៀងរាល់មើលថាបាទទំនាយឆ្នាំថ្មីនេះគឺមតិឡើងថ្លៃហើយស្ត្រីបាទមេម៉ាយនឹងគឺត្រូវប៉ាន់បងប្អូនបាទចំពោះរឿងហេតុនេះណាហើយបងប្អូនអាចចាំឬក៏តាមដានទស្សនាឬក៏បាទសង្កេតមើលទៅតើបើយ៉ាងម៉េចឆ្នាំហ្នឹងតែពេលចូលឆ្នាំហើយតើមតិមានការឡើងថ្លៃអត់ហើយតើស្ត្រីមេម៉ាយមានសំណាងដែរអត់បងប្អូនបាទបាទហើយចំពោះព័ត៌មានយ៉ាងនេះគឺមានតែប៉ុណ្្នឹងទេបាទសូមអរគុណសូមជម្រាបលា